មានម៉ាស៊ីនរះអតើពីមានគ្រឿងបន្លាស់ភៀកចរានាំមកពីបរទេសយន្តហោះចិនធុនសេ៩៩ដែលជាស្នាដៃរបស់ក្រុមហ៊ុនរត់ចិនកូម៉ាក់និងដែលអាចដឹកអ្នកដំណើរបានយ៉ាងច្រើនដល់ទៅ១៦៤អ្នកបានប្រគល់ជាផ្លូវការទៅឲ្យក្រុមហ៊ុនអាកាសចរចិនឆៃណាអេស្តិននៅថ្ងៃសុក្រនេះនៅប្រលានយន្តហោះក្រុងសៀងហៃនេះបើតាមរូបភាពផ្សព្វផ្សាយក្នុងទូរទស្សន៍ជាតិ ជាក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរផ្លូវអាកាសធំលំដាប់ទី២របស់ចិនឆៃណាអេស្តិននិងទទួលបានយន្តហោះធុនសេ៩៩ចំនួន៤គ្រឿងទៀតពីពេលនេះដល់ដំណាក់ឆ្នាំឯដំណើរការសេវាដឹកជញ្ជូនអ្នកដំណើររយៈមធ្យមនឹងអាចចាប់ផ្ដើមនៅដើមត្រីមាស២១ឆ្នាំ២០២៣នេះហើយ ព្រឹត្តិការណ៍លក់យន្តហោះដំបូងនេះត្រូវបានចិនចាត់ទុកជារបត់ថ្មីមួយនៃឧស្សាហកម្មយន្តហោះស៊ីវិលរបស់ចិនក្រុមហ៊ុនអ្នកផលិតយន្តហោះកូម៉ាក់បានប្រកាសការពីខែវិច្ឆិកាទទួលការបានការបញ្ជាទិញយន្តហោះសេ៩៩៤ចំនួន៣០០គ្រឿងក៏ប៉ុន្តែក្រុមហ៊ុនមិនបានបង្ហើបឲ្យដឹងអំពីតម្លៃនៃកិច្ចសន្យាទិញនិងការបរិច្ឆេទនៃការប្រគល់ទំនិញដល់ធំនោះទេនាយករងផ្នែកពាណិជ្ជកម្មរបស់កូម៉ាក់ធ្លាប់បានអះអាងការពីឆ
ប្រហាក់ប្រហែលគ្នារបស់ក្រុមហ៊ុនបុយអៀងប្រាំពីររយសាមសិបប្រាំពីម៉ាក់សឬរបស់ក្រុមហ៊ុនអែបប៊ីសអាបីរយម៉ាភ័យក៏ប៉ុន្តែក្នុងចំណងការបញ្ជាទិញភាគច្រើនជាក្រុមហ៊ុននៅក្នុងស្រុកក្រុមហ៊ុនអាកាសចរបរទេសមានបញ្ជាទិញប្រមាណតែ34គ្រឿងតែប៉ុណ្ណោះ ការអភិវឌ្ឍយន្តហោះសេ៩៩មិនបានរារាំងចិនមិនឲ្យស្វែងរកយន្តហោះបរទេសទេកាលពីដើមឆ្នាំចិនបានចុះកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនអែបប៊ីសក្នុងតម្លៃ១៧ពាន់លានដុល្លារក្រុមហ៊ុនអឺរ៉ុបបានចាប់ផ្ដើមដំណើរការផលិតយន្តហោះA320ផ្ទាល់នៅមូលដ្ឋានប្រទេសចិនហើយតាំងពីដើមខែវិច្ឆិកាមកក៏ប៉ុន្តែជាមួយនឹងក្រុមហ៊ុនបូអ៊ីងវិញភាពតានតឹងពាណិជ្ជកម្មចិនអាមេរិកបានមកពន្យឺតស្ថានភាពយ៉ាងខ្លាំង